អង្គជំរះក៏សូមជម្រាបផងដែរថាអង្គជំរះបានសម្រេចដល់វិធានការការពារដល់សាក់សី PTT W 944 ដែលរួមមានការមិនបញ្ចេញអាសយដ្ឋាននិងមិនបញ្ចេញរូបភាពសាក់សីនេះទៅឲ្យសាធារណជនហើយនៅក្នុងសម្ណការលើស្ដាប់សក្តិកម្មសាក់សីរូបនេះប្រព័ន្ធផ្សព្វផ្សាយត្រូវបានបង្កប់មិនឲ្យផ្សព្វផ្សាយរូបថតឬរូបភាពរបស់សាក់សីនេះបើទោះបីរូបភាពពីមុនក៏ដោយនេះសូមជម្រាប